ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើទឹកត្រឡាចវិធីក្នុងការធ្វើទឹកត្រឡាចនេះគឺសាមញ្ញហើយលឿនទៀតអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាមានដូចជាត្រឡាចទឹកស្លឹកតើយស្ករសអំបិលហើយនិងគ្រឿងផ្សំមួយទៀតនោះគឺជាស្ករក្រហមឬដែលគេហៅថា brown sugar តោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកត្រឡាចហ្នឹងទៅលាងទឹកចេញឲ្យស្អាតខាងស្ដាំដៃបងប្អូននេះគឺលាងស្អាតរួចហើយខាងឆ្វេងដៃនេះវិញគឺអត់ទាន់លាងទេដូច្នេះបងប្អូនត្រូវប្រយ័ត្នព្រោះអីយើងត្រូវយកត្រឡាចនេះទៅធ្វើទាំងសម្បកបន្ទាប់ពីយើងលាងទឹកស្អាតរួចហើយគឺយើងត្រូវយកត្រឡាចនេះមកកាត់ជាបន្ទះស្ដើងត្រឡាចរបស់យើងគឺបានកាត់ជាបន្ទះស្ដើងរួចហើយអញ្ចឹងយើងយកវាទៅដាក់អាំងទាំងអស់គ្នាមូលហេតុដែលខ្ញុំត្រូវយកត្រឡាចនេះមកដាក់អាំងជាមុនហ្នឹងគឺដើម្បីឲ្យទឹកត្រឡាចរបស់យើងនឹងមានរសជាតិកាន់តែឈ្ងុយឆ្ងាញ់ល្អចំពោះការអាំងត្រឡាចគឺបងប្អូនអាចប្រើជាចង្ក្រានធ្យូងធម្មតាឬមួយក៏ប្រើចង្ក្រានអគ្គិសនីដូចខ្ញុំក៏បានដែរដូច្នេះបងប្អូនត្រូវអាំងត្រឡាចនឹងឲ្យវាឡើងក្រហមទាំងសងខាងចាឥឡូវនេះត្រឡាចគឺបានអាំងរួចរាល់ហើយពេលនេះគឺយើងអាចចាប់ផ្ដើមធ្វើទឹកត្រឡាចបានហើយជាដំបូងគឺយើងត្រូវយកទឹកស្អាតចំនួន3លីត្រហ្នឹងមកដាំឲ្យពុះសិនបន្ទាប់ពីទឹកពុះហើយគឺយើងត្រូវដាក់អំបិលជាមួយនឹងស្ករសរួចហើយត្រូវកូរវាឲ្យរលាយសិនចាំយើងដាក់ត្រឡាចអាំងនោះចូលទៅនៅពេលដែលយើងដាក់ត្រឡាចអាំងរួចហើយគឺបងប្អូនអាចយកស្លឹកតើយនឹងដាក់ចូលទៅតែម្ដងចំពោះទឹកត្រឡាចដែលប្រើតែស្ករសសុទ្ធគឺពណ៌របស់វាមិនសូវជាចេញពណ៌ខ្លាំងណាស់ណាទេអញ្ចឹងដើម្បីឲ្យទឹកត្រឡាចរបស់យើងមានពណ៌កាន់តែល្អគឺខ្ញុំបានប្រើស្ករក្រហមនឹងមកលាយតែចំពោះបងប្អូនវិញគឺអាចជ្រើសរើសយកលាយក៏បានមិនលាយក៏បានគឺអាស្រ័យទៅលើការចូលចិត្តរៀងៗខ្លួនបន្ទាប់ពីយើងលាយស្កររួចរាល់ហើយគឺយើងត្រូវដាំទឹកត្រឡាចនោះឲ្យពុះម្ដងទៀតចាឥឡូវនេះទឹកត្រឡាចរបស់យើងគឺបានពុះហើយដូច្នេះគឺយើងត្រូវបន្ថយភ្លើងមកនៅទាបរួចហើយត្រូវរំងាស់វារយៈពេល10នាទីបន្ថែមទៀតទឹកត្រឡាចដែលបានលាយជាមួយនឹងស្ករក្រហមពណ៌របស់វាគឺស្រដៀងគ្នាទៅនឹងពណ៌ទឹកតែអញ្ចឹងបន្ទាប់ពីរំងាស់រយៈពេល10នាទីរួចហើយពេលនោះគឺយើងអាចបិទភ្លើងរួចហើយស្រង់ត្រឡាចជាមួយនឹងស្លឹកតើយនោះចេញបានចំពោះទឹកត្រឡាចនេះវិញគឺបងប្អូនចង់ទុកវាឲ្យត្រជាក់សិនក៏បានដែរចាំយកវាទៅច្រោះយកកាកចេញព
ពេលនេះទឹកត្រឡែករបស់យើងគឺធ្វើបានរួចរាល់ហើយបងប្អូនអាចយកវាទៅក្លាសេក្នុងទូទឹកកកសិនក៏បានមុននឹងពិសាឬមួយក៏បងប្អូនចង់ពិសាក្តៅៗក៏បានដូចគ្នាអញ្ចឹងក៏អរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណច្រើនជម្រាបលា